Nah.
nặng nặng đã mi anh chân trăng thà bỏ bận trai tam long an kia neng tang tha quat nai nang rom lot khan nam pin dai chri chao rap ari ton trien mo ដាច់សង្ខាសង្ខាពុទ្ធទីគួអាសោចិត្តអណិតម៉ែអង្គ5 4ខែប៉ាឆ្លង
ត្តឧបមាស្ទើផាត់ជីវិតចាំងលោកីវិញសៃមកចរៀងណាស្រី
សូមស្ដាប់ទេស្នាអញ្ជើញចូលមកស្ដាប់ធោមិនមកដល់ហើយចូលយើងត្រៀមខ្លួនកុំកន់តើអស់អោលោកអើយសូមតាំងចិត្តស្ដាប់ព្រះធម៌កំមរត្រក្រៃណាំព្រះពុទ្ធត្រង់ប្រាំសម្ដែងថាអ្នកដែលបានស្ដាប់រងធំមីហអង្វកីរមែងអស់ទៅព្រះធរាំងហើយភ្លឺចាំងចាញ់រាំងស្មៃដោសែងព្រាំងសូរិយាញាងជន់លោកីប្រមអាត្មារួញពីម៉នីម៉នី
បង្គំវន់ទីស្ដាប់ព្រាងខោព្រាងខោជាយានដល់អត់ដំមកអើយនំផ្លូវអន្តែត្រសែកផាត់ទុកភ័យរួចពីអវជ័យផាត់ក្តីទុកព្រាងពុតបារាំងណាពៀនតើអីព្រាងធោគង់នៅជាធម្មតាជន់ខំត្រង់ត្រាត់ស្ដាប់ដើមស្នានឹងបានបញ្ញាពិតប្រាកដហើយនឹងនឹងកំបណ្ដោយចិត្តมันត្រូវប្រព្រឹត្តតាមទំលាប់ស្ដាប់ព្រះសัทធមកាត់អាភ័ព្ភសាបជាប់អត់ស្បាយណា
លូនតតំតំអើយណាំបងអើយបែនបនតមកអើយតៃជីមួយយ៉ាងមកគ្នាទុំតាមតែមានចាគេI'm not.
đặt mẹ căn mẹ sao vàng liền nói hắc thắng nghĩ ăn chân chóng lột nặng non con đang chung ngay miền bán cho chung trong quê thật nặng người nặng huống bà nắng cất cứu vì con thông nắng bề nâng rô con vì đèn trong xây
Mẹ nói gì?